លេខារបស់ប្រធានាធិបតីអាមេរិកលោក Donald Trump នឹងលេចឡើងនៅលើលុយដុល្លារក្នុងពេលឆាប់ៗនេះដែលជារឿងដំបូងសម្រាប់ប្រធានាធិបតីដែលកំពុងកាន់អំណាច។ ហត្ថលេខារបស់ប្រធានាធិបតីអាមេរិកលោក Donald Trump នឹងលេចឡើងក្នុងពេលឆាប់ៗខាងមុខនៅលើរូបិយប័ណ្ណអាមេរិកក្រោមផែនការដើម្បីអបអរគម្រប់ខួបទី250នៃការទទួលបានឯករាជ្យរបស់សហរដ្ឋអាមេរិកនៅថ្ងៃទី4ខែកក្កដាខណៈរឿងនេះគឺជាលើកដំបូងបង្អស់សម្រាប់ប្រធានាធិបតីដែលកំពុងកាន់អំណាចនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានអាហ្សាសេរ៉ានាថ្ងៃសុក្រទី27ខែមីនាឆ្នាំ2026មកទល់នឹងពេលនេះក្រដាសប្រាក់ដុល្លាររបស់អាមេរិកដែលត្រូវបានបែងចែកចេញជាក្រដាស1ដុល្លារ2ដុល្លារ5ដុល្លារ10ដុល្លារ20ដុល្លារ50ដុល្លារនិង100ដុល្លារគឺមានរំលេចហត្ថលេខារបស់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងរបស់ហិរញ្ញិកនៃក្រសួងនេះរដ្ឋមន្ត្រីហិរញ្ញវត្ថុអាមេរិកលោក Scott Bessent បាននិយាយថាលោក Trump បានតម្រែតម្រង់ប្រទេសឲ្យមកស្ថិតនៅលើគន្លងផ្លូវឆ្ពោះទៅរកកំណើនសេដ្ឋកិច្ចក៏ដូចជាភាពរឹងមាំនិងស្ថិរភាពហិរញ្ញវត្ថុដែលអស្ចារ្យមិនធ្លាប់មានដូច្នេះហើយការផ្លាស់ប្ដូរនេះនឹងជាការទទួលស្គាល់សមិទ្ធផលជាប្រវត្តិសាស្ត្ររបស់លោកប្រធានាធិបតីយ៉ាងណាមិញបើតាមស្ថិតិជាក់ស្ដែងក្រោមរដ្ឋបាលលោកត្រាំកំណើនសេដ្ឋកិច្ចអាមេរិកជាទូទៅមានកម្រិតប្រហាក់ប្រហែលជាមួយនិន្នាការក្រោយវិបត្តិជំងឺ Covid កាលពីអំឡុងអាណត្តិអតីតប្រធានាធិបតីលោកโจ Biden GDP សហរដ្ឋអាមេរិកបានកើនពីកណ្ដាលសញ្ញា2%ក្នុងឆ្នាំ2025គឺទាបជាងបន្តិចធៀបនឹងកំណើនជាមធ្យមពីកណ្ដាលសញ្ញា5%កាលពីចន្លោះឆ្នាំ2022ដល់ឆ្នាំ2024យោងតាមសេចក្តីប្រកាសរបស់ក្រសួងហិរញ្ញវត្ថុអាមេរិកហត្ថលេខារបស់លោកត្រាំជាដំបូងនឹងចាប់ផ្ដើមមានវត្តមាននៅលើក្រដាសប្រាក់100ដុល្លារនាខែមិថុនាអមជាមួយហត្ថលេខារបស់រដ្ឋមន្ត្រីហិរញ្ញវត្ថុ Scott Bessent គូបញ្ជាក់ថាកាលពីសប្តាហ៍មុនគណៈកម្មការវិចិត្រសិល្បៈអាមេរិកទើបតែបានអនុម័តផែនការផលិតកាក់មាសអនុស្សាវរីយ៍មួយដែលមានឆ្លាក់រូបលោក Donald Trump គិតមកទល់ពេលនេះលោក Trump បានភ្ជាប់ឈ្មោះរបស់លោកទៅនឹងស្ថាប័នក៏ដូចជាគម្រោងផ្សេងៗកាន់តែច្រើនឡើងគិតចាប់តាំងពីរូបលោកវិលត្រឡប់មកកាន់អំណាចនៅសេតាភិមានជាលើកទី2ក្នុងនោះរួមមានទាំងមហោស្រពទស្សនីយភាពសិល្បៈ John F Kennedy Center និងវិទ្យាស្ថានសន្តិភាពអាមេរិកព្រមទាំងថ្នាក់នាវាចម្បាំងមួយដែលត្រូវបានគ្រោងសាងសង់នាពេលខាងមុខ។ Promotion ដ៏អស្ចារ្យ8បូក3ពីបុរីមេកុងឡែនកុំភ្លេចមកកាន់ការិយាល័យលក់ផ្ទាល់ឥឡូវនេះដើម្បីទទួលបានការផ្ដល់ជូនដ៏ពិសេសពីទូនាំលាភផ្ទះនាំសំណាងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ061 955 999។